ការរស់នៅស្អាតប្រកបដោយអនាម័យបរិស្ថានស្អាតរបស់គ្រួសារមួយត្រូវតែរស់នៅស្អាតជានិច្ចត្រូវលាងសម្អាតដៃឲ្យបានញឹកញាប់ចំអិនអាហារឲ្យបានឆ្អិនល្អនិងអនាម័យហូបស្អាតរៀបចំទុកដាក់សំរាមឲ្យបានត្រឹមត្រូវបន្ទាប់ពីចោលសំរាមត្រូវលាងដៃជាមួយសាប៊ូឬអាល់កុលការពារខ្លួនពីការឆ្លងជំងឺផ្សេងៗនៅតាមទីសាធារណៈពីនិតកម្ដៅលាងសម្អាតដៃឲ្យបានញឹកញាប់មុនពេលចូលរៀនពីនិតកម្ដៅលាងសម្អាតដៃឲ្យបានញឹកញាប់មុនពេលចូលធ្វើការងារសន្សំសំចៃចរន្តអគ្គិសនីនិងគិតគូរពីសុខភាពជាចម្បងដើម្បីសុវត្ថិភាពត្រូវមានចម្ងាយពីគ្នាចន្លោះពី1ម៉ែត្រកន្លះទៅ2ម៉ែត្រត្រូវពាក់ម៉ាស់ការពារនៅពេលចាំបាច់ត្រូវលាងដៃជាមួយសាប៊ូឬអាល់កុលឲ្យបានញឹកញាប់មុនពេលមកដល់ផ្ទះគ្រួសាររីករាយ